នៅសុកសុកនឹកសមុទ្របងប្អូនណាយខានតែមើលសមុទ្រប្រហែលជាចូលមួយខែពីរខែហើយបងប្អូនហើយខ្ញុំចង់ដឹងចេះអាពេលសេតកកចឹងសមុទ្រហ្នឹងកក់អត់ក៏ឲ្យប្តីជូនតែមើលចឹងណាហើយណាមួយសមុទ្រចិត្តផ្ទះខ្ញុំដែរទេជីប្រហែលជា10នាទី5 10នាទីវិញទៅដល់ហើយខ្ញុំគិតថាសមុទ្រហ្នឹងប្រហែលជាកក់អីចឹងណាបងប្អូនតែពេលទៅអត់កក់ទេទឹកសមុទ្រនៅធម្មតាហើយអាពេលមកវិញក៏ចូលទិញទឹកខ្មុំបងប្អូនតែទឹកខ្មុំគេនេះមានមនុស្សលក់អីទេគឺគេដាក់លក់ចោលចឹងហ្មងបងប្អូនតែគ្រាន់ថាគេមានកាមេរ៉ាមានអីចឹងហើយពេលដែលយើងចង់ទិញគ្រាន់តែ scan លុយទៅកុងដែលម្ចាស់គេដាក់លក់ហ្នឹងទៅគឺរួចរាល់ហើយពេលមកដល់ទេគឺថាដល់ម៉ោងចូលចក្រានបាយទៀតហើយហើយនឹងមានអារម្មណ៍ថារៀងខ្ជិលដែរទៅពេលចឹងនៅឃើញទឹកស្លនំចុកនៅមានអីចឹងក៏ខ្ញុំសោះនំចុកញ៉ាំទៀតទៅហើយទិញបន្លែស្ពៃក្តោបបានមួយគឺថាធំល្អមែនតើបងប្អូនណានៅខ្មែរយើងចង់ទិញទិញទួយអីចឹងគេចិត្តលក់ឲ្យយើងខ្លងគីឡូខ្លងអីចឹងណាតែនៅនេះគឺថាទិញម្ដងមួយមួយចឹងហ្មងបងប្អូនទោះថាញ៉ាំមិនអស់ក៏ដោយក៏ត្រូវទិញម្ដងមួយដែរកាលពីមុនគឺខ្ញុំអត់ចេះញ៉ាំស្ពៃក្តោបមួយនំចុកទេបងប្អូនពេលញ៉ាំទៅវាធំក្លិនកពុលកពុលអីចឹងណាតែឥឡូវគឺថាចូលចិត្តមែនតែនពេលញ៉ាំមួយនំចុកស្លប្រហើរខ្មែររសជាតិឆ្ងាញ់មែនតែនហ្មងវាស្រួយស្រួយឈប់ឈប់ទៅពេលញ៉ាំទៅឆ្ងាញ់ហើយនិយាយមែនទៅស្លនំចុកលើកហ្នឹងគឺខាប់ល្អមែនតែនបងប្អូនណាគាត់តែចោលលបាយនំចុកដាក់នំចុកចូលមកឲ្យដួសទៅស្លញ៉ាំបងប្អូនណានិយាយថាតំណងតំណងមែនតែនហ្មងហើយបើនិយាយពីរសជាតិវិញក៏ឆ្ងាញ់ដែរខ្ញុំនិយាយមែនញ៉ាំប្រហែលដងក៏ដោយក៏មិនចេះធុញដែរមួយមុខនេះហ៎ហើយជាពិសេសញ៉ាំនំចុកមួយម៉ាត់ខាំម្ទេសមួយម៉ាត់ទៀតនិយាយថាជាតិនោះជាតិបងប្អូនគាត់ទៅចូលស្លេនេះគឺថានឹកឃើញឃ្លានទៀតហើយខ្ញុំនិយាយមែនសំខាន់ណាស់មើលតែមាត់ខ្លួនឯងញ៉ាំគឺថាមើលទៅតំណងមែនតែគណៈថាមកចាំមើលអ្នកផ្សេងញ៉ាំមើលតែខ្លួនឯងគឺឃ្លានតាមទៀតហ្មងចាវីដេអូគឺមានតែប៉ុណ្្នឹងឯងបងប្អូនជំរាបលា bye bye.